026បងប្អូនទាយមើលថាខ្ញុំ20ប៉ុន្មានបងប្អូនទាយត្រូវខ្ញុំមានរង្វាន់លើកទឹកចិត្តជូនបងប្អូនទាំងគ្នាតោះថ្ងៃហ្នឹងខ្ញុំមានពីរគ្រឿងចង់បង្ហាញទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាប្រភេទឡានបកកេះខ្លាញ់គោពិតពិត100%តែម្ដងកាមេរ៉ាមែនចូលជួយចាប់ផ្នែកខាងក្នុងឲ្យបងប្អូនគាត់មើលបន្តិចណាប៉ុន្តែហាមបើកធ្ងន់ធ្ងន់ដោយសារប្រភេទឡានខ្លាញ់គោណាបងប្អូនទាំងគ្នាចាអញ្ចឹងបងប្អូនដែលគាត់ចាប់អារម្មណ៍ប្រភេទឡានខ្លាញ់គោដែលអត់ចូលចិត្តកក់សិនរងចាំសិនទេបងប្អូនទាំងគ្នាអាចបណ្ដោះជាមួយនឹងវុធីមីលៀបតែផតបានបងប្អូនទាំងគ្នាចាពីរគ្រឿងនេះប្រភេទ Toyota Hilux Revo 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 Rally 026បងប្អូនទាំងគ្នាណាខ្លាញ់គោពិតពិតណាសំខាន់បងប្អូនអាចធ្វើការរំលោះឃ្លាំងផ្ទាល់បានទៀតបងប្អូនទាំងគ្នាកាន់ត្រឹមតែ2500ដុល្លារទេបងប្អូនទាំងគ្នាមកភ្លាមបងដកភ្លាមចាអត់មានច័ន្ទគាពុតពហសុកសៅរ៍អាទិត្យទេចាអត់មានថ្ងៃបនទៀនអត់មានថ្ងៃធម្មតាអីទេសម្រាប់វុធីមីលៀបទេផតឲ្យតែបងប្អូនហ៊ានមកគឺមកដល់ដកចាចេញពីខាងពុទ្ធមីលៀបតែផតទៅភ្លាមភ្លាមតែម្ដងស្មាណាមកដល់ស្មនឹងដកឡានតែម្ដងអត់មានកក់សិនអត់មានសិក្សាសិនអត់មានសួរនាំសិនទេណាបងប្អូនទាំងគ្នាណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ខ្លាញ់កោ026កុំភ្លេចវុធីមីលៀបតែផងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាណាតែងដាច់ក៏បានឬក៏បងប្អូនមានសេរីឡានកាមេរីឆ្លាមចាប្រភេទឡានព្រុសប្រភេទឡានអច300 330 400X 350 450អីហ្នឹងឲ្យតែបងប្អូនយកមកវាយដូរក៏បានដែរបងប្អូនខ្វះខាតរំលោះឃ្លាំងតបានអត់សិក្សាអត់សួរនាំអត់ចូលដល់ផ្ទះរំលោះឃ្លាំងតមកភ្លាមបងដកភ្លាមជាមួយនឹងវុធីមីលៀបតែផងទាំងអស់គ្នាអរគុណ។